ហើយរុស៊ីបានបាញ់បង្ហោះកាយរណបមួយទៀតទៅលើក្នុងលំហ ប្រទេសរុស្ស៊ីបានបាញ់បង្ហោះកាយរណបមេរីឌៀនអឹមអិន21អិលទៅលើរ៉ុកកែតស៊ូស៊ូពីចុចមួយអេពីភ្លីសេខុសស្មូត្រូនក្នុងទីក្រុងមេនីតំបន់អាហាងជែលប្រទេសរុស្ស៊ីកាលពីថ្ងៃអង្គារទី22ខែមីនាក្រសួងការពារជាតិរុស្ស៊ីបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ថាជាមោទនភាពនៃប្រទេសរុស្ស៊ីយានបាញ់បង្ហោះស៊ូស៊ូពីចុចមួយអេបានទៅដល់លំហហើយខណៈដែលការបង្ហោះយានមេរីឌៀនអឹម2លំហមានមតិលើកឡើងថាជាការផ្ដល់ការគា
Refreshing winter melon, refreshing cruise.